បាទសួស្តីបងប្អូនឥឡូវវីដេអូយើងមកទៀតហើយបងប្អូនយើងដោយសារយើងខកខាន2 3ថ្ងៃឲ្យបានចេញវីដេអូហើយបងប្អូនទស្សនាតោះឥឡូវបងប្អូនទៅទស្សនាលោកពូគាត់ធ្វើលបងណាបាទធ្វើលបងកដាលថ្ងៃតែម្ដងបងប្អូនយើងបាទហើយស្មើនឹងយើងកំពុងថតគឺម៉ោង1បាទម៉ោង1ជាងប៉ុន្តែអាកាសធាតុគឺក្តៅមែនទែនបងប្អូនយើងបាទហើយឃើញលោកពូគាត់ជូនសំងបាទគាត់ទៅ ចាក់សសសសលបងណាបាទបងប្អូនយើងនេះបងប្អូនទទស្សនាមេឃឃើញអត់ក្តៅហែងមកមើលពពកណាបងពូមីងយើងបាទគឺក្តៅណាស់បាទអញ្ចឹងបងប្អូនយើងណាបាទបងប្អូនណាជំនាន់ក្រោយបាទប្រឹងរៀនកាលណាយើងរៀនចេះបាទបានចំណេះដឹងហើយយើងទៅធ្វើការនៅក្នុងសិនជាក៏រស់ស៊ីបាទមុខរបរដែលអត់សូវលំបាកណា ការងារអ្វីក៏ដោយក៏លំបាកដែរប៉ុន្តែការងារសំណង់នឹងពិបាកជាងគេបន្តិចប៉ុន្តែបានលុយច្រើនណាបាទបានលុយច្រើនណាបាទមើលមើលបងប្អូនបាទគឺក្តៅហែងមែនទែនហើយខ្ញុំសួរលោកពូលោកពូក្តៅអត់ក្តៅបាទធ្វើម៉េចបាទយើងការងារយើងធ្វើប្រចាំថ្ងៃហើយបាទធ្វើយើងបានលុយណាចាយអញ្ចឹងគាត់និយាយអញ្ចឹងណាបាទលោកពូនោះសៀងទូចណាបាទលោកពូធំនោះគាត់មេជាងណាបាទគឺក្តៅមែនទែនបងប្អូនយើងបាទឃើញហើយសម័យខ្លួនឯង ក្នុងការនៅរៀនដែលនៅរៀនខ្ញុំធ្លាប់ទៅធ្វើសំណង់ធ្វើទៅធ្វើលបងអញ្ចឹងបាទទៅតាមមួយជាងកាលនៅខាងកញ្ចេះណាបាទអាយុ10ឆ្នាំជាងគឺក្តៅណាស់បាទអរគុណវីដេអូមានតែប៉ុណ្្នឹងបាទស្រឡាញ់បាទជួយ comment ម្នាក់មួយហើយមេដៃផងដែរអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀតបាទ។